ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាឪពុកទៅតែទទួលមរណភាពមិនទាន់បានប៉ុន្មានផងពេលនេះករណីពេជ្រប្រកាសដាក់លោកដីដើម្បីមើលជំងឺម្ដាយចាសជាការពិតណាស់ជឿជាក់ថាប្រិយមិត្តពិតជាបានជ្រាបរួចមកហើយ ពីតារាចម្រៀងលោកករណាពេជ្រដែលទៅត្រូវបានបាត់បង់លោកឪពុកជាទីគោរពក្រោយលោកឪពុកឈឺជាច្រើនខែមកដោយសារតែជំងឺដែលលោកចំណាយទាំងថវិកានិងពេលវេលាជាច្រើនដើម្បីមើលថែឪពុកប៉ុន្តែជាអកុសលលោកឪពុកនៅតែទទួលមរណភាព ក្រោយឪពុកបានទទួលមរណភាពឃើញថាលោកករណាពេជ្របានរៀបចំបន់សពឲ្យលោកឪពុកយ៉ាងធំពិតជាអធិកអធមខ្លាំងដោយលោកបានតម្កល់សពឪពុករហូតដល់ទៅ5យប់និង6ថ្ងៃរហូតដល់ទៅមានការបែកធ្លាយថាលោកចំណាយប្រាក់រហូតដល់ទៅជាង100,000ដុល្លារឯណោះ បន្ថែមពីនេះក្រោយពីបែកធ្លាយបែបនេះហើយស្រាប់តែលោកករណាពេជ្រចេញមុខរៀបរាប់បែបនេះថាធ្វើបុណ្យនឹងចិត្តបងប្អូននេះមិនមែនជាការអួតសំញែងអីទេណាបងប្អូនណាឲ្យតែធ្វើបុណ្យជាពិសេសចិត្តយើងមានសទ្ធាតិចក្តីច្រើនក្តីបានបុណ្យស្មើស្មើគ្នាទេប៉ុន្តែការដែលខ្ញុំប្រាប់នេះ ព្រោះមានបងប្អូនជាច្រើនឆាតសួរថាអស់ម៉ានបានបន់សពប៉ាមើលទៅស្អាតហើយប្លែកក្នុងការរៀបចំពិធីវិនិតីចុងក្រោយរបស់ប៉ាខ្ញុំនាពេលនេះអ្វីៗដែលអស់ចិត្តមិនមែនរឿងលុយចំណាយទេបងប្អូនគឺខ្ញុំបានអស់ចិត្តក្នុងតួនាទីជាកូនប្រុសរបស់គាត់ ហើយខ្ញុំបានបំពេញជូនប៉ាក្នុងនាមខ្ញុំមានកាតព្វកិច្ចជាកូនហើយអ្វីពិសេសហើយខ្ញុំរំភើបនោះខ្ញុំបានរៀបចំពិធីបុណ្យសពបានចប់សពគ្រប់ដោយរលូនតាមប្រពៃណីបងប្អូនខ្មែរយើងកាន់ព្រះពុទ្ធសាសនាផងនិងតាមប្រពៃណីបងប្អូនខ្មែរកាត់ចិនខ្លះផង ព្រោះប៉ាខ្ញុំគាត់បានផ្ដាំមុនឈឺទៀតថាបើគាត់ស្លាប់យកគាត់ទៅបញ្ចុះជាមួយម្ដាយរបស់គាត់នៅស្រុកកំណើតសរុបសេចក្តីមកខ្ញុំចំណាយខ្ពស់បន្តិចប៉ុន្តែខ្ញុំគិតថាចង់ធ្វើជូនប៉ាតួនខ្ញុំនៅមានលទ្ធភាពប៉ុណ្ណោះហើយចំណាយខ្ពស់បន្តិចនេះដោយសារខ្ញុំរៀបចំតាមខ្មែរផងតាមចិនផង អញ្ចឹងការចំណាយគុណជាពីរជាបីម្យ៉ាងទៀតខ្ញុំរៀបចំបន់ដំកល់សពប៉ារបស់ខ្ញុំរហូតដល់5យប់6ថ្ងៃហើយបន្តដល់បន់7ថ្ងៃរួចចំណាយលើការរៀបចំមកបញ្ចុះសពប៉ាទៀតសង្ឃឹមថាបងប្អូនយល់ហើយសូមកុំគិតថា ការប្រាប់ខ្ទង់ចំណាយបនប៉ានេះដើម្បីសំញែងអស់ចាអីនោះມັນមានបំណងអញ្ចឹងទេហើយសូមកុសលផលបនដែលខ្ញុំបានសាងជូនប៉ានេះពេលនេះសូមចែកបនស្មើស្មើគ្នាដល់បងប្អូនញាតិមិត្តគ្រប់ទិសទីជាពិសេសបងប្អូនខ្មែរក្នុងប្រទេសនិងក្រៅប្រទេស ហើយសូមជួបតែសេចក្តីសុខសុភមង្គលគ្រប់ក្រុមគ្រួសារនៅមិនទាន់អស់នៅឡើយដែលការពីពេលថ្មីថ្មីនេះនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2006លោកករណាពេជ្រទំលាយប្រាប់តាមរយៈការសម្ភាសន៍មួយថាលោកបានប្រកាសលោកដីហើយដើម្បីយកប្រាក់នោះទៅមើលជំងឺម្ដាយនៅឯប្រទេសបារាំងឯណោះ ដោយសារតែត្រូវការលុយបន្ទាន់ដើម្បីព្យាបាលកំឡុងខែធ្នូខាងមុខនេះហើយលោកក៏នឹងចាកចេញពីប្រទេសកម្ពុជាទៅប្រទេសបារាំងក្នុងខែធ្នូនេះផងដែរក្រោយឃើញបែបនេះហើយមហាជនជាច្រើនបានបង្ហាញការស្លុតចិត្តជាខ្លាំងព្រោះលោកទើបតែបាត់បង់លោកឪពុក
Tao nâu bền nế. Nẹ mà đáy co chữ tiệt bất chì ảnh ạch nè. Chá hơi ạ tà bọt bò rà miền đà ninh khá nhóm châm rịp chôn khá lờ nế. Chá cư miền tài bò nắng. Chá hơi có sông ọ côn đòl bọc mai bóng bó nâng bà rì mật tặng ọt chá đại tài tài tạm đàn. Nâng còm trò nâu chá đây là bò ninh khá nhóm chì riêng rà hột mộc. Chá sông ọ côn sông châm rịp liền.